សួស្តីបងឃើញបងអង្គុយចេះចង់សើច អាសោចចូលទៀតទៅ តើបងបងថ្ងៃនេះចុងសប្តាហ៍គឺមានភ្ញៀវគាត់អញ្ជើញមក service ច្រើនមែនតើអញ្ចឹងបងបងចាំដឹងអត់ថាភ្ញៀវអញ្ជើញមកច្រើនអញ្ចឹងក្រៅពីប្ដូរប្រេងម៉ាស៊ីនភ្ញៀវគាត់ជួសជុលអីខ្លះឥឡូវយើងចូលទៅសួរជាងទាំងអស់គ្នាមកតាសួស្តីបងបងបងធ្វើគេដែរបង អឺកំពុងតែលាងសម្អាតស្បែកប្រាំងជូនភ្ញៀវបង អឺមិនបានត្រូវលាងស្បែកប្រាំងបង ដោយសារស្បែកប្រាំងរបស់គាត់អឺប្រើយូរហើយវាលឺសលេងបង OK OK អរគុណបងអរគុណសួស្តីបងបងបងធ្វើអីគេដែរ បាទកំពុងតែត្រួតពិនិត្យឡានភ្ញៀវចេញឆេក អូបញ្ហាលោតឆែកហ្នឹងពីច្រើនមកពីអីគេដែរបង ពីច្រើនប្រព័ន្ធអាគុយខ្សោយធ្វើឲ្យលោតឆេក អរគុណអរគុណបាយពងធ្វើអីគេបង បងពងដូរហ្វឺតប៉ុង មិនមិនត្រូវដូរគាត់បង ដោយសារតែហ្វឺតហ្នឹងវាមានអាយុកាលវាកាលណាដែលយើងប្រើប្រាស់វាដល់កំណត់វាវាអាចលេចជ្រាបអញ្ចឹងដើម្បីកាត់បន្ថយការខូចខាតទៅដល់ផាតផ្សេងផ្សេងៗទៀតយើងត្រូវការផ្លាស់ប្ដូរហ្វឺតមានន័យថាយើងការពារការលេចជ្រាបប្រេងបាត់អស់ប្រេងពីប៉ុងអញ្ចឹងទៅវាធ្វើឲ្យមានបញ្ហាដល់ប៉ុង អរគុណច្រើនអរគុណច្រើនអញ្ចឹងបងបងដែលប្រើប្រាស់រថយន្ត Mazda គ្រប់ model គ្រប់ស៊េរីឆ្នាំទាំងអស់មិនថាមានបញ្ហាជើងក្រោមប្រព័ន្ធភ្លើងម៉ាស៊ីនត្រជាក់ឬក៏មានបញ្ហា load running light ទេគឺបងបងអាចអញ្ជើញមក Mazda 3ឲ្យក្រុមការងារយើងជួយដោះស្រាយជូនបានប៉ុន្តែបញ្ជាក់តិចហ៎បងបងមុនមកកុំភ្លេចខលកក់សេវាកម្មទុកមុនផងដើម្បីទទួលបានការផ្ដល់ជូនពិសេសពិសេស bye bye.